ជម្រាបសួរនិងស្វាគមន៍អស់លោកអ្នកនាងមកកាន់ឆានែល វិធានការបួនចំណុចរបស់ក្រសួងសុខាភិបាលត្រូវបានប្រកាសចេញជាសាធារណៈដើម្បីក្រារំលឹកដល់អ្នកពាក់ព័ន្ធក្នុងវិស័យអប់រំឲ្យមានការយកចិត្តទុកដាក់លើវិធានការសុវត្ថិភាពក្នុងការបំពេញការងារដើម្បីចូលបង្ការជំរុញបង្ការនិងទប់ស្កាត់ការរីករាលដាលនៃជំងឺកូវីដ-19 នៃព្រឹត្តិការណ៍សហគមន៍ 28 វិជ្ជការរដ្ឋបាលនិងវិធានការសុវត្ថិភាពសុខភាពក្នុងការបំពេញនៃការងារដោយខាងក្រោម 3 អង្គភាពនីមួយៗត្រូវចាត់វិធានការលើកកម្ពស់សុវត្ថិភាពសុខភាពនៅតាមអង្គភាពដូចជាការវាស់កម្ដៅបុគ្គលិកការចាត់វិធានការរក្សាអនាម័យនៅតាមអង្គភាពនិងត្រូវពិចារណាពន្យាពេលឬលើកពេលអនុវត្តកម្មវិធីក្នុងកិច្ចប្រជុំនានាក្នុងករណីមិនអាចពន្យាពេលឬលើកពេលបានសូមអនុវត្តក្នុងទ្រង់ទ្រាយតូចឬតាមប្រព័ន្ធអនឡាញ 4 ការស្នើសុំយោបល់ការឆ្លងឯកសារនិងការសុំការសម្រេចចិត្តពីថ្នាក់ដឹកនាំត្រូវអនុវត្តតាមប្រព័ន្ធអនឡាញក្រុមតេឡេក្រាមសេចក្តីរាយការណ៍ជម្រាបជូនខាងលើសូមអាចឧត្តមលោកជំទាវលោកលោកស្រីជ្រាបនិងចាត់តាំងអនុវត្តចាប់ពីថ្ងៃទី 7 ខែធ្នូឆ្នាំ 2021នេះតទៅរហូតដល់មានការជូនដំណឹងជាថ្មីសូមអាចឧត្តមលោកជំទាវលោកលោកស្រីទទួលនៃការគោរពរាប់អានដ៏ស្មោះពីខ្ញុំ ក្រសួងអប់រំយុវជននិងកីឡាបណ្ឌិតសភិជាហងជួនរងចានេះគឺតេតតងទៅនឹងសេចក្តីជូនដំណឹងមួយជូនដល់បុគ្គលិកចាខាងអប់រំទាំងអស់ចាដែលត្រូវគោរពតាមគោលការណ៍ចំនួន 14 ចំណុចដែលចេញដោយក្រសួងអប់រំយុវជននិងកីឡាដើម្បីចូលរួមទប់ស្កាត់ការពារនៃការរីករាលដាលចាជំងឺកូវីដ-19នៅក្នុងប្រទេសកម្ពុជាយើង ដូច្នេះសូមបងប្អូនកុំភ្លេចចាថែរក្សានៅអនាម័យឲ្យបានខ្ជាប់ខ្ជួនលាងសម្អាតចាដៃជាមួយនឹងសាប៊ូចាឬក៏ទឹកអាល់កុលជាដើមជាពិសេសគឺត្រូវតែនៅឲ្យឆ្ងាយចាទីប្រជុំជនឬក៏បើចាំបាច់ចាគឺត្រូវតែពាក់ម៉ាស់សុវត្ថិភាពម៉ាស់ការពារសុវត្ថិភាពទាំងអស់គ្នានៅក្នុងពេលនេះផងដែរខ្ញុំសូមអរគុណសូមជម្រាបលា